សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើសាច់គោងៀតគ្រឿងផ្សំស្ករ1ស្លាបព្រាបាយម្រេច1ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេខ្ញី1ដុំពូតយកទឹកទឹកត្រី1ស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាកាហ្វេទាំងអស់នេះគឺជាគ្រឿងផ្សំឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបកាត់សាច់គោពេលយើងកាត់សាច់គោយើងកាត់ជាលក្ខណៈវែងហើយកុំឲ្យស្ដើងពេកកុំឲ្យក្រាស់ពេកយើងនឹងបន្តកាត់រហូតទាល់តែអស់សាច់ឥឡូវចាប់ផ្ដើមដាក់គ្រឿងទាំងអស់ប្រឡាក់ជាមួយនឹងសាច់នេះគឺជាម្ទេសអ្នកចង់ដាក់ក្បាលមិនចង់ដាក់ក្បាលតាមចំណងចំណូលចិត្តឥឡូវចាប់ផ្ដើមលាយសាច់ជាមួយនឹងគ្រឿងទាំងអស់ច្របល់រហូតទាល់តែសាច់ស្ងួតគឺបែបនេះឥឡូវយើងក្របហើយយើងទុកក្នុងទូទឹកកករយៈពេល3ម៉ោងទៅ12ម៉ោងឥឡូវខ្ញុំដកសាច់ចេញពីទូទឹកកកហើយខ្ញុំបានទុកក្នុងទូទឹកកកក្នុងរយៈពេល12ម៉ោងឥឡូវចាប់ផ្ដើមហាលនេះគឺរបៀបខ្ញុំហាលសាច់គោងៀតឥឡូវសាច់គោងៀតហាលរួចហើយគឺមើលទៅស្ងួតបែបនេះឥឡូវយើងចាប់ផ្ដើមដាក់សាច់គោងៀតអាំងឥឡូវសាច់គោងៀតអាំងរួចហើយកុំភ្លេចធ្វើញ៉ាំណាពិតជាឆ្ងាញ់អរគុណសម្រាប់ការមើលសូមកុំភ្លេចចុចអក្សរ Like និង Subscribe អក្សរ Like និង Subscribe នៅខាងក្រោមវីដេអូអរគុណ